បាទសូមគោរពអញ្ជើញមកម្ចាស់សនុកពលបាទតាមលើយតាមI'm not afraid to die.
ប់ណាំអ្នកនឹងត្រូវណាំអ្នកអូនស្រីយើមុខសាសជប់ណាំអ្នកនឹងត្រូវណាំអ្នកអូនស្រីយើបបលេចមើលទៅឲ្យស្រីកលាំងកលែកមកមើលបបលេចមើលទៅឲ្យស្រីកលាំងរ៉ុកអូនឯងកុំថាបកកាញចិញ្ចើមរ៉ុក